ជិះទៅណាទៅណាវិញក៏លុយក៏លុយទៀតអូគេឈប់មើលមុខហ្មងទៅអីចាយជួយសៀមៅជួយសៀមម្នាក់មួយហងចាសចោះវិលឡែដើរមកជួយនិយាយតែម្ដងសរុបម្ដងឲ្យហើយហ្មងខ្លាចឆោតដងទៅវាចង់និយាយថាវាដែរដែរចូលដងទៅគឺចូលនិយាយដែរដែរនិយាយម្ដងកុំអោយអូនហាមមកថ្មីចិត្តចាញ់ហីដេវីតដេវីតនៅតែគាត់នៅមួយប្អូនហ្នឹងណាមកអ៊ីអនទៀតអត់ទៅចាអ៊ីអនគង់តែទៅទេចាចាញ៉ាំ7ទៀតអូ7ឆ្ងាញ់អូនតែបងចាញ់ជូហ្មងជូពេកអូសាមួយសាមួយសាមួយនិយាយច្រើនដងគេហាយតែងសេចក្តីហើយអូយប៉ុណ្ណាជីអូបងមិនចេះតែងសេចក្តីទេដាក់ worry baby ហើយណៃកាមកលេងពេញបាច់ទេតួណៃមកលេងពេញក៏ណៃអត់ដែរខលរបស់បងណៃចាំមកអត់ចម្លែកចិត្តទេចាអូនមានណាបងឡាយបងដែរ delete ណាបើបាទតែចេញមកឡាយទៅមានរូបបងរៀងចេញមករៀងមុខបងរៀងខោបងអត់បាន make up បងរៀងនេះអីចឹងទៅតែរូបស្អាតស្អាតចាអត់ delete ទេសេហើយសេហើយសេហើយសេអត់ឆានចောင်းយាយណោះឲ្យអ៊ំតូងអ្នកណាគេតណាខ្លះអូយហើយមិនទៅចាញ់នឹងស្រឡាញ់នឹងអីទៀតហើយអូនມັນប៉ះទេມັນប៉ះទេខ្ញុំមិនទាន់មានសង្សារទេយ៉ាងចឹងហ្នឹងងាប់ហើយឡើយមានអ្នកញ៉ាយអស់មកគេចេះតែច្រឡំហ្នឹងណាសែមួយអាយដលចាយចេញបាត់ស្លូផងបងចេញតែចោះបាត់ម៉ៃសង្សារហ្នឹងមានស្លូស្លូឈឺឈឺសបាយសបាយហើយបាត់ឲ្យអូនភ្លេចបងដែរអូនភ្លេចដកដង្ហើមហើយមានបាត់បន្តតខាន់អូយអូនភ្លេចមកដោយអូយអូនភ្លេចដកដង្ហើមក៏នឹកដល់ទីបាត់នឹងទេដល់ដល់ខោផ្លូវក៏ត្រូវដល់ផ្លូវតស្នេហាមានមិនតតខាន់ខាងស្នេហ៍អស់នឹងនេះមើលដើរលើផ្លូវដើរកំពុងឈឺចាប់អូននេះនោះមុខចចែអូនអីគេអូនអូននៅអូននៅអ៊ីអនមុខចចែអូយមែននេះហើយបានផ្កាពីណាធ្លាក់អត់ចេះអស់ផ្កានេះធ្លាក់មិនចេះរយទេនៅពេលដែលមនុស្សយើងកាន់តែរីករាយយើងកាន់តែរីករាយផ្កាក៏វារីកស្រស់បំប្រងតាមនឹងតែវាគង់តែរយទេតែវាមិនទាន់រយឥឡូវពពការនេះផ្កាជាប់បងក៏ហក់ខ្ញុំទៀតចាំមើលខ្ញុំទៅអនឡាញទៅប្រាប់គាត់អីវីដេអូហ្នឹងមកឡាយឲ្យមកលុបទេមិនភ័យទេចាំឲ្យគាត់មើលវីដេអូហ្នឹងទៅ
ម៉ៃសងសាមែនមានអារម្មណ៍ថានៅក្បែរបងដូចជាខុសធម្មតាមានអារម្មណ៍ថារៀងរីនឹងនៅពេលបាននៅក្បែរថ្លៃចង់មានវេលាបែបនេះនៅក្បែរគ្នារាល់ថ្ងៃនៅក្បែរតែស្រីមិនអើយបងទៅណាចំណាំមំរាមមិនអើយទៅមើលស្រីផ្សេងមិននិយាយលេងព្រោះមកជាសងសាអូនណាថាអូនប្រកាសក៏បានតែបងជាមិនសងសាដឹងតែរៀមរា I love you ចាប់ពេលពេលនេះមានតែរស់បងហើយនឹងអូនសន្យាណាបងបងក៏មានអ្នកផ្សេងណាបងត្រូវធានាបែដងហើយចង់កេងកងត្រាថាកុំទៅណាឆ្ងាយពីអូនហើយមិនធ្វើឲ្យអូនទឹកភ្នែកម៉ៃសងសាមកគឺជាម៉ៃសងសាមកជារបស់អូនណាហាមផ្ដាច់ការមិនឲ្យតែតងអ្នកណាគឺមានតែអូនតែណាសន្យាគឺមានតែអូន only one ម៉ៃសងសាមកគឺជាម៉ៃចាំផ្លែចាំមីទេទៅវិញមីឡាយមួយសិនចាយពងឡាយសិនចាំតិចទៀតក៏ទេទៅវិញនៅណាងឯនៅម្ដុំទេហេ Who call sister កញ្ញាសៃហាព្រោះខ្ញុំហៅគេតែញ៉ាំអីប៉ុន្តែឲ្យខ្ញុំចាំយូរខ្លាំងណាស់ឥឡូវហ្នឹងគឺខ្ញុំនេះសិនឥឡូវចាំតិចណាឥឡូវសេបាន800អះវយូបាន800នាក់ទៅទៀមទាច្រើននេះចាំនិយាយចឹងចាអត់លុបទេអូនសំឡាញ់មានមានបាត់ថ្មីដែលបងនិយាយអញ្ចឹងរឿងអីមិនមានហ្នឹងហើយមើលខ្ញុំអត់ទៀទៀមទៀច្រើនទេគឺលក្ខណៈថាសង្សារខ្ញុំហ្នឹងសូមឲ្យស្អាតឆ្លាតសង្ហាហើយពេលដែលខ្ញុំចង់បានអីខ្ញុំបាត់ទីឯងគឺដឹងចិត្តខ្ញុំហ្មងគាត់តែខ្ញុំផុសខ្ញុំសេតិញឲ្យអូយវាមិនដឹងស្អីណាដល់ចង់បានអញ្ចឹងជឿឯងតែនិយាយលេងហេនិយាយលេងសើចអេត្រូវការចរិតដែរទីមួយស្មោះត្រង់ហ្នឹងហើយស្អាតឆ្លាតអ្នកហ្នឹងក៏ត្រូវការដែរហើយមួយទៀតមនុស្សដែរចង់និយាយថាគេហៅថាទៅណាតណីដូចអីគេនិយាយលេងហ្នឹងហៅត្រាម៉ាដែរน้อดราม่าគេមិននិយាយចឹងទេដราม่าតោះតោះកំពុងតែនិយាយលេងណែអូនណែឯងចេះដល់ពេលលេងសិតតឡាយវីដេអូខ្ញុំខាំអ្នកទាំងអស់គ្នាខ្ញុំនឹងអ្នកទាំងអស់គ្នាខ្លាំងអ្នកទាំងអស់គ្នាគឺជាដូចជីវិតរបស់ខ្ញុំហ្មងអាហ្នឹងមកគេហៅដราม่าអឺមែនដราม่าដូចកាពេដូចកាពេធ្លាប់មួយយ៉ាងខឹងគ្នាធ្លាប់មានសង្សារហើយខឹងគ្នាមួយសង្សារចឹងណាកំពុងតែនិយាយលេងមួយគ្នាគ្នាឯងហ្នឹងនិយាយលេងនិយាយលេងចេះសត្វបានពងកខឹងគេគ្រាប់បានគេឆោតមកផុស Facebook ខ្ញុំមិនត្រូវការពាក្យសុំទៅពីអ្នកទេខ្ញុំគ្រាន់តែចង់ឲ្យអ្នកយល់ចិត្តពីខ្ញុំអើយអើមិនជឿអីគេមិនខែចាលឹងកូនក្នុងខ្ញុំហើយដូចមិនជឿទេឬគេអូនโอเคនឹងឯងឥឡូវល្មមឯងខ្ញុំថា800 view ខ្ញុំនិយាយណាឥឡូវនឹងនេះគឺខ្ញុំចង់និយាយពីរឿងមួយចា800ឯងនាងណែចាអ្នកទាំងអស់គ្នាដឹងហើយថាឥឡូវនឹងគឺនាងខ្ញុំនាំចូលផលិតផលថែរក្សាសម្រស់ស្អាតស្អាតពីព្រោះថាខ្ញុំចូលចិត្តស្អាតខ្ញុំមកចូលចិត្តរបៀបថា
អឺនិយាយទៅណាគេក៏ចូលចិត្តស្អាតដែរមិនមែនតែខ្ញុំទេមែនអត់អញ្ចឹងឥឡូវនេះគឺនាងខ្ញុំទៅបរិប្រគឺបាននាំចូលនៅផលិតផលដែលចែកជូនទៅដល់មិត្តមិត្តនារីមិត្តមិត្តបុរសមិត្តមិត្តស្ត្រីអឺប្រុសស្រីអ៊ំពូមីងលោកយាយលោកតាភេទទី1ភេទទី2ភេទទី3បើថាទៅហ្នឹងហើយគឺចែកជូនឲ្យទាំងអស់ឲ្យតែចង់ស្អាតហើយគឺនាងខ្ញុំចិត្តល្អទៀតមិនមែនថាស្អាតម្នាក់ឯងទេអុយទៅសល់ខ្លួនឯងអញក៏សោកមកនិយាយចឹងអីនាងក៏មកតែខ្នាញ់ខ្នាញ់ខ្ញុំខ្ញុំចង់និយាយថាអឺហ្នឹងហើយឥឡូវបើសិនជាចង់ស្អាតគឺនាងខ្ញុំចែកឌូប្រមុនដែលស្អាតស្អាតដែលនាងខ្ញុំពីមុនមកនាងខ្ញុំគឺឡើងមុនខ្លាំងមានអ្នកថាឲ្យនាងខ្ញុំនៅក្នុង Facebook មាន fan មួយចំនួនគេថាបងហេតុអីក៏បងឯងអឺឡើងមុនខ្លាំងអញ្ចឹងហើយអឺធ្វើម៉េចទៅបានបាត់ឲ្យបានបាត់ពេលនឹងខ្ញុំពិបាកចិត្តហើយមានអ្នកខ្លះដូចថាគេអត់សូវចូលចិត្តយើងគេផុសនៅក្នុង Facebook អីអញ្ចឹងទៅគេថាអូយម្នាក់ហ្នឹងអត់ស្អាតទេនៅក្រៅមុខអក្រក់ណាមុខសត្វតមុនអេអេអេចង់ណាពេលហ្នឹងគឺពិបាកចិត្តគឺគេងអត់លក់ហ្មងខ្ញុំនិយាយម៉ែណាខ្ញុំគេអត់លក់ទេហើយពេលហ្នឹងគឺគិតតែខំផឹងស្វែងរកហ្នឹងហើយអឺនិយាយទៅគឺខំផឹងស្វែងរកអ្វីដែលធ្វើឲ្យខ្ញុំហ្នឹងអាចនឹងមានសម្រស់ស្អាតដូចនារីដតៃទៀតបានគឺនឹងខ្ញុំរូបមន្តឃើញចាគឺថាអឺហេម៉ានេះណាមកដល់ហើយអូខេមើលកុំដាក់ផ្កាទៀតគ្មានមកជូតអីនៅនឹងទេផ្កាអីទេបិទផ្កាយើងដាក់ធម្មតាវិញដាក់ធម្មតាក៏ស្អាតដែរឃើញហើយខ្ញុំដាក់ធម្មតាក៏ស្អាតដែរអូចានេះណានេះឃើញទេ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 នេះគឺជារូបកញ្ញាទេបបប្រើផលិតផលអបប៉ាចានេះណានេះអានេះខ្ញុំចង់និយាយហ្នឹងគឺនេះជាផ្លាសិនតាផ្លាសិនតាហ្នឹងគឺអាចជួយឲ្យយើងដូចថាមានសម្រស់ក្មេងជាងវ័យដូចថាពួកគាត់មានអាយុច្រើនហើយប៉ុន្តែដោយរបៀបថាពេលខ្លះគាត់រវល់នឹងការងារគាត់អត់ត្រូវការនេះទៅគឺគាត់រវល់ច្រើនគាត់អត់មានពេលថែរក្សាសម្ផស្សគាត់ទេអញ្ចឹងហើយសូម្បីតែពេលខ្លះលែលៀបមុខឬក៏លែលៀបខ្លួនក៏គាត់អត់មានពេលលៀបដែរណាអញ្ចឹងទៅសុំតបបងពីមុនកន្លងមកបងអីគេហ្នឹងហើយចង់និយាយថាដល់ពេលអញ្ចឹងទៅគឺគាត់អាចប្រើជាមួយនឹងអានេះបានពីព្រោះថាដល់ញញខ្ញុំសាក់ប្រើហើយហើយគាត់អាចប្រើជាមួយនឹងផ្លាសិនតានេះបានពីព្រោះប្រហែលដល់យើងញ៉ាំតែ collagen នេះមែនអត់អញ្ចឹងផ្លាសិនតានេះគឺវាមានជាតិ collagen វាមានវីតាមីនវាមានអ្វីគ្រប់បែបយ៉ាងដែលរក្សាសម្រស់ឲ្យមិនខូចសុខភាពហើយវាជួយឲ្យសុខភាពយើងរឹងមាំបានទៀតផងណានេះគឺជាផ្លាសិនតាចានេះគឺជាថ្នាំលេបមួយថ្ងៃមួយគ្រាប់នេះខ្ញុំនឹងហែកឲ្យមើលជួយហែកដែរអឺនេះខ្ញុំនឹងមើលហែកហែកមកកំប៉ុងអឺយកមកមកកំប៉ុងឥឡូវកំប៉ុងឲ្យហែកនិយាយសិនកុំឲ្យដាច់ភាពនិយាយហួមទៅមួយកំប៉ុងនេះគឺលេបបានអឺ30ថ្ងៃហ្នឹងហើយអញ្ចឹងបានន័យថាវាមាន30ប្រព័ន្ធប៉ុន្តែបើសិនជាលោកអ្នកដូចថាអឺលេបពេលដបងហ្នឹងគឺយើងអាចលេបអឺក្នុងមួយថ្ងៃ2គ្រាប់ចំនួនមួយអាទិត្យទៅ2អាទិត្យអីទៅចង់និយាយអញ្ចឹងណាហើយអឺធានាថាអស់មួយកំប៉ុងនេះគឺយើងនឹងឃើញហើយថាតើស្បែកយើងបែបម៉េចអីបែបម៉េចគឺនឹងខ្ញុំធានាឲ្យថាវាមិនប៉ះពាល់ទៅដល់សុខភាពពីព្រោះថាមានអឺក្រដាស់បញ្ជាក់ពីក្រសួងសុខាភិបាលអីត្រឹមត្រូវចាហ្នឹងហើយពីថៃមកក៏មានដែរពីរោងចក្រថៃមកចាហ្នឹងហើយ
ប្រឡអូនតាមានមើលមើលផលឡានស្លូយអ៊ីនធឺណិតស្មានឹងស្លូយខ្ញុំដឹងថាស្លូហ្មងសត្វតែកមិញទៀតហូមិញតែកគេខមកអាឡូវឃើញវិញនៅអស់ baby ឈប់ស្លូនៅខ្ញុំនិយាយតនេះគឺអត់ប៉ះពាល់ដល់សុខភាពដោយសារតែអីដោយសារតែខ្ញុំគឺមានជំងឺក្កែបផ្ទាល់ហើយខ្ញុំតែងតែឡើងតែងតែលេបថ្នាំទៅយកថ្នាំពីប៉ែដើម្បីមើលក្កែបហ្នឹងប៉ុន្តែខ្ញុំលេបផ្លាសិនតាហ្នឹងគឺនៅពេលដែលខ្ញុំព្យាបាលមុខមុនហ្នឹងគឺខ្ញុំលេបវាចំនួនអស់ពីរណាប្រលអត់មានអីមើលបានតាហ្នឹងហើយហើយចំពោះតម្លៃគឺសំរុំបំផុតនាងខ្ញុំគឺហ៊ានធានាហើយជាពិសេសនៅពេលដែលនាងខ្ញុំ live នេះគឺនាងខ្ញុំមាន promotion ជូនទៅដល់មិត្តយុវវ័យទាំងអស់គ្នាក៏ដូចជាពុកម៉ែបងប្អូនលោកយាយលោកតាលោកពូអ្នកមីងដែលចង់គាំទ្រនៅផលិតផលនាងខ្ញុំគឺមួយកំប៉ុងនេះមានតម្លៃ$48ប៉ុន្តែបើសិនជាខ្ញុំចង់ឆៃជូនឲ្យអ្នកទាំងអស់គ្នាប្រើអញ្ចឹងហើយគឺចំនួនមួយកំប៉ុងនេះ$48លេបបាន30ថ្ងៃប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាទិញក្នុងពេលឥឡូវនេះចានៅពេលដែលនាងខ្ញុំឡាយនេះ$48មែនមួយកំប៉ុងតែថែមសាប៊ូអូប៉ានេះមួយសាប៊ូអូប៉ានេះគឺជួយឲ្យមុខអ្នកដែលខ្មៅគាត់ចង់សហើយមុខដែលមានមុនខ្សាច់ហើយមានស្នាមអីហ្នឹងគឺអាចប្រើអានេះបានវាជំនួយឲ្យបាត់មុនខ្សាច់ហើយវាជំនួយឲ្យមុខយើងសទៀតហើយជាពិសេសនាងខ្ញុំពីមុនមានមុនច្រើននាងខ្ញុំលេបថ្នាំនេះទៅវាធ្វើឲ្យស្បែកភ្លឺថ្លាហើយវាធ្វើឲ្យមុខយើងហ្នឹងវាភ្លឺហើយវាបាត់មុនមែនវាព្យាបាលពីក្នុងមកហ្នឹងហើយប៉ុន្តែចំណែកឯសាប៊ូនេះគឺវាជួយបំបាត់ស្លាកស្នាមហើយជាពិសេសនៅពេលដែលមានមុនសាច់ទូចអីហ្នឹងគឺយើងអាចប្រើបានហើយប្រម៉ូសិននេះ$48ប៉ុន្តែបើសិនជាទិញមួយកំប៉ុងថែមគ្រឿងសាប៊ូមួយដុំសាប៊ូនឹងមានតម្លៃចំនួន$12ពីព្រោះសាប៊ូនេះដុសខ្លួនក៏បានដុសមុខក៏បានហើយសាប៊ូនឹងគឺនាងខ្ញុំធានាថាល្អពីព្រោះថាសូម្បីតែមានពួកម៉ាក់នាងខ្ញុំក៏ដូចជាបងបងតារាមួយចំនួនដែលគាត់បានជួយគ្រប់គ្រងផលិតផលដែលនាងខ្ញុំយកមកហ្នឹងគាត់យកទៅប្រើគាត់ថាល្អគ្រប់គ្នាដោយសារតែសាប៊ូនឹងវាមិនធ្វើឲ្យរមាស់ហើយវាត្រូវគ្រប់មុខគ្រប់ស្បែកទាំងអស់ពីព្រោះថាវាឲ្យមានជាតិគីមីវាមានជាតិកាត់អីទេអញ្ចឹងហើយសាប៊ូនេះ$12អញ្ចឹងបើសិនជាទិញអានេះមួយកំប៉ុងគឺបានសាប៊ូនេះមួយអញ្ចឹងបានន័យថាគឺយើងចំណេញច្រើននេះគឺជាប្រម៉ូសិនដែលនាងខ្ញុំចង់និយាយឥឡូវហ្នឹងណាហើយមួយទៀតអូនមើលមើលជប់ slow នៅគេថា slow ទីថាអីចាហ្នឹងហើយសាប៊ូដោះមុខល្អប្រើណាស់មានប្រម៉ូសិនអូនបើសិនជាអូនមានទិញ class santa នេះមួយកំប៉ុងគឺអូនបានសាប៊ូនេះចំនួនមួយដុំណាចាហ្នឹងហើយចောင်းQ in គាត់អត់អីទេអូនចាអត់អីទេហ្នឹងហើយសាប៊ូដោះមុខសបាត់មុនខ្សាច់បាត់ស្នាមនេះគឺមានប្រម៉ូសិនគឺបើសិនជាទិញ class santa នេះមួយកំប៉ុងពីព្រោះនាងខ្ញុំចង់ចែកជូនអ្នកទាំងអស់គ្នាស្គាល់ផលិតផលមានអ្នកណាស្គាល់ច្រើនប៉ុន្តែនៅពេលដែលគេទិញប្រើហើយគេល្អគេដឹងថាល្អគេនឹងចង់យកទៅលក់ទៀតនៅតំបន់អានសាណែអាវិតាហ្នឹងហើយនៅអានសាក៏អាចប្រើបានអូខេណាអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចង់បានផលិតផលអូប៉ានេះជួយគ្រប់គ្រងដល់ផលិតផលនាងខ្ញុំផងហើយនាងខ្ញុំនឹងមានផលិតផលជាច្រើនទៀតពីព្រោះថាឥឡូវហ្នឹង
សាប៊ូគឺនៅពេលដែលនាងខ្ញុំប្រម៉ូសិននេះបើសិនជាអ្នកណាចង់បានគឺតាក់ទោមកនាងខ្ញុំនឹងមានតម្លៃពិសេសឲ្យបើសិនជាចង់បានតែសាប៊ូក៏នាងខ្ញុំមានប្រម៉ូសិនដែរសម្រាប់អ្នកដែលយកច្រើនចង់និយាយអញ្ចឹងណាហើយដូចនិយាយទៅគឺគ្រប់ផលិតផលទាំងអស់ចំពោះអ្នកយកទៅជាតម្លៃបោះដុំគឺធូរថ្លៃទាំងអស់តែម្ដងនិយាយរួមទៅគឺចាប់ទិញចាប់ពី1ឡូទៅវាដូចជា2ដុល្លារទៅអានេះ2ដុល្លារប្រអប់អីគេនឹងចាប់ឡើងទៅនឹងក៏បានតម្លៃពិសេសនិយាយទៅឲ្យទៅចាប់ពីមួយមុខពីរដល់ប្រអប់គឺបានតម្លៃពិសេសជូរនេះអញ្ចឹងណាហ្នឹងហើយហើយបើសិនជាអ្នកទាំងអស់គ្នាចង់បានអ្នកទាំងអស់គ្នាអាចទំនាក់ទំនងតាមលេខទូរស័ព្ទ069 98 4499អាហ្នឹងបើសិនជាអ្នកទាំងអស់គ្នាចង់បាននេះគឺជាលេខទូរស័ព្ទនៅខ្មែរណាហើយតិចទៀតហ្នឹងនៅពេលដែលនាងខ្ញុំ live ហើយមកតបពីនាងខ្ញុំ live ហើយគឺនាងខ្ញុំនឹង post ជារូបផលិតផលហើយនាងខ្ញុំនឹងដាក់លេខទូរស័ព្ទដែលអាចអ្នកទាំងអស់គ្នាអាចតាក់ទងបានទាំងនៅស្រុកខ្មែរទាំងនៅឯប្រទេសកូរ៉េហើយបើសិនជាអ្នកនៅថៃក៏អាចទិញបានដែរបើសិនជាចង់បាននិយាយហួមទៅគឺយើងចំណេញច្រើនដោយសារអីអានេះគឺខ្ញុំប្រើហើយហើយដែលខ្ញុំហ៊ានយកមកលក់ហ្នឹងគឺខ្ញុំសាកហើយហើយសូម្បីតែពីមុនណាហានីខ្ញុំក៏ថាខ្ញុំដែរខ្លួនឯងអត់ស្អាតទេមកខ្លួនឯងសិតតែមុនខ្លួនឯងចាញ់ខ្ញុំទេសោះចង់ខ្ញុំប្រាប់ទៅទៅចិត្តណាខំណាអត់ដឹងទៅធ្វើម៉េចទេចង់ហើយសោះចិត្តប្របាក់ចិត្តម្នាក់ឯងខ្លួនឯងតម្រាំតារិះរកឃើញរបស់ល្អល្អដែលនាងខ្ញុំអាចទុកចិត្តប្រើឲ្យនាងខ្ញុំស្អាតផុសផង់បានដល់ហងាយមើលស្អាតអត់ប៉ុណ្ណឹងហើយគេឡងក្មេងជូតឆ្ងល់ណាស់អ្នកខ្លះចុចចាញ់ពាកស្លោយដាក់គេអត់ដឹងស្លោយនឹងចាញ់មកពីកាយណាមកហើយអូខ្ញុំក៏ចេះរំនេះហ្នឹងហើយអានេះមានតម្លៃ48ដុល្លារហើយចំពោះសាប៊ូនេះ12ដុល្លារណាអញ្ចឹងបើសិនជាឥឡូវនេះក្នុង promotion អ្នកទាំងអស់គ្នា